លោកឡាយវិសិដ្ឋប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់ក្នុងនេសាទខេត្តពោធិ៍សាត់បានជួបសំណេះសំណាលជាមួយបងប្អូនសហគមន៍ដំម្លាយយកផ្លែនៅក្នុងភូមិអូថ្កូវសង្កាត់រលៀបក្រុងពោធិ៍សាត់ចំនួន27កុម្ភៈនាថ្ងៃទី1ខែមិថុនាឆ្នាំ2020ក្នុងគ وب អំណងជំរុញការដំដបម្លាយសវត្ថភាពបំរើសេក្ដីត្រូវការទីផ្សារក្នុងខេត្តនិងក្រៅខេត្តក្នុងអំឡុងការរីករាលដាលនៃជំងឺ Covid-19 លោកជាសេងលឿនអាយុ45ឆ្នាំជាម្ចាស់ចំការនឹងដំណ្នងសហគមន៍បន្លែនៅក្នុងភូមិអូថ្កល់សង្កាត់រលៀបបានឲ្យដឹងថាកាលពីដើមឡើយបានដំណាំបន្តិចបន្តួចជាលក្ខណៈគ្រួសារទុកហូបខ្លួនឯងនៅដីជុំវិញផ្ទះតែបន្តិចនៅឆ្នាំ2000ក្រោយពីទទួលបានកម្មនិធិម្ដងម្ដងជំនាញក្នុងការដាំដុះពីមន្ទីរកសិកម្មខេត្តនិងអង្គការអបដោប្រចាំខេត្តនោះរួចមករូបលោកក៏បានពង្រីកការដាំដុះដែលបានចាត់ទុកថាបន្លែយកផ្លែជាមុខរបរមួយយ៉ាងសំខាន់និងងាយស្រួលសម្រាប់រកប្រាក់ចំណូល កិនមកដល់ពេលនេះលោកមានផ្ទៃដី6ហិកតាសម្រាប់ដាំដុះបន្លែជាលក្ខណៈវិលជុំបានបុរាណនៅក្នុងមួយឆ្នាំគឺក្នុងមួយរដូវចាប់ពី3ទៅ4ខែដែលផ្ដោតសំខាន់តាមបន្លែយកផ្លែដូចជាត្រសក់ននងត្រឡាចក ्यास ដែងពេលនេះកំពុងដំណើរការដាំបន្លែត្រប់ក្រាមនិងត្រប់វែងនៅលើផ្ទៃដីកន្លះហិកតាអាចទទួលបានផលចាប់ពី10តោនទៅ15តោននិងកំពុងពង្រីកដាំបន្លែបន្ថែមទៀតលោកបានបញ្ជាក់ទៀតថា មូលហេតុដែលលោកជ្រើសរើសតាមបម្លាយយកផ្លែដូចជាត្រាពឬវាងៀស្រួលក្នុងការដាំថែទាំនិងទទួលផលបានលឿនលោកបានលើកឡើងទៀតថាដោយមើលឃើញពីផលប្រយោជន៍ក្នុងការដាំដំណាំផ្លែងៀស្រួលរកប្រាក់ចំណូលប្រចាំក្នុងគ្រួសារនោះទៅធ្វើឲ្យបងប្អូនប្រជាកសិករក្នុងនោះក្នុងភូមិនេះមានការចាប់អារម្មណ៍ទៅរួមគ្នាចងក្រងជាសហគមន៍ដំណាំបម្លាយនេះឡើងមានចំនួន27គ្រួសារអនុវត្តលើផ្ទៃដី35ហិកតាពេលនេះកំពុងតែទទួលផលជាបន្តបដាល បងប្អូនក្រុមសហគមន៍ភូមិអូតៅបានថ្លែងបញ្ជាក់ថាបច្ចុប្បន្ននេះបន្លែសុខភាពក្នុងនោះក៏មានបន្លែយកផ្លែរបស់ពួកគាត់ផងដែរត្រកបានក្រុមមួយចំនួនប្រម៉ល់ទីញប្រមទៀងមានហាងឆេនទីផ្សារល្អប្រសើរគឺបន្លែត្របក្នុងមួយគីឡូចាប់ពីតម្លៃ1800ទៅ2000រៀលហើយតម្លៃនេះធ្វើឲ្យពួកគាត់ទាំងអស់គ្នាសប្បាយចិត្តដែលបានត ொட ការខិតខំដំណាំដកបន្លែនេះមិនទុកឲ្យដីនៅសល់តំណេនោះឡើយ លោកឡាយវិសិដ្ឋប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់ក្នុងនេសាទខេត្តបានថ្លែងជម្រាបជូនដល់បងប្អូនសហគមន៍ដំណម្លាយនោះថាពិតណាស់នៅក្នុងរបដូវនេះដំណម្លាយផលិតផលរបស់បងប្អូនប្រជាកសិករនៅតាមບັນดาសហគមន៍កំពុងតែមានដំណម្លាយដ៏អាចធ្វើឲ្យពួកគាត់មានឱកាសក្នុងការដំណម្លាយបង្ការផ្សេងផ្សេងសម្រាប់ជាតម្រូវការទីផ្សារក្នុងខេត្តនិងក្រៅខេត្ត នាយកឯកតារាធិរដ្ឋអភិបាលកម្ពុជាបានផ្អាកលូការនាំជួបບັນឡាយបង្ការពីប្រទេសជិតខាងទើបជាឱកាសដ៏ល្អសម្រាប់ប្រជាកសិករដែលប្រកបមុខរបរដាំដំណាំទៅទូទាំងដំណាំសរំដោយពេលបច្ចុប្បន្ននេះលោកក៏បានណែនាំដល់ប្រជាកសិករក្នុងសហគមន៍ថានៅពេលយើងធ្វើការដាំដុះសូមពិនិត្យទៅលើប្រភេទដីនិងបែងចែកក្នុងការដាំដំណាំសម្រាប់គ្រប់គង្គក្នុងទីផ្សារព្រោះថារដូវនេះឈានចូលរដូវវស្សាទើបយើងមានទឹកគ្រប់គ្រាន់មិនដូចរដូវប្រាំងនោះទៀតឡើយ ស្រាប់ពេជំងឺ COVID-19 កំពុងរីករាលដាលនោះលោកបានអំពីវនាលសូមអោយបងប្អូនប្រជាពលរដ្ឋចូលរួមបង្ការទប់ស្កាត់ទាំងអស់គ្នាចំពោះការដាំដោតត្រូវជ្រើសរើសនិងប្រើប្រាស់ពូជសុខល្អស្របទៅតាមទីផ្សារហើយគ្រប់គ្រងគ្រួសារនីមួយៗត្រូវមានសួនបន្លែតាមក្នុងផ្ទះចិញ្ចឹមសัตว์ដែលជាប្រភពចំណូលធ្វើអោយជីវភាពកាន់តែល្អប្រសើរ